ពេលដែលយើងទូលមេដាស្អាតហើយយកប្រមេដាយកបដាលោកនេះកន្លែងកដាលនេះយកដៃប្រសាទកដាលនេះបន្តមកព្រះពុទ្ធសាសនាចុះមកចាំផ្ទៃតែម្ដងយល់ទេយល់ទៀតអត់តាមមកមកមកសម្លេងនេះទៀតទៅហ្នឹងគឺស្រាបោកខ្នៃស្រាស្រាបោកខ្នៃនោះស្រាស់នោះហ្នឹងហើយស្រាបោកខ្នៃអូនីប៉ាហ្នឹងស្រាបោកខ្នៃយកបើយកញោមបោខារ៉ាចូលជួវិញមកញោមអអ្នកម្ដាយអត់ត្រាំកន្លែងប្រកបទេបងប្អូនជាបាត់ញោមណាចឹងជារៀបត្រីយកជួយពូចនេះនេះនេះកន្លែងប្រកបប្រកបចប់ឡើងទីឡើងមិនចាប់បងណាគឿនរាជវាំងនោះដៅចម្រិតដៅចម្រិតនោះនោះចូលចម្រិតដែរតែប្រើក្នុងវាំងចូលជួចូលជួចូលជួកូកូអៅ go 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 ចូលជួអឺកុំខ្លាចកូនកូនជួយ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 តាមហើយតាម3ដល់3 4ថ្ងៃឥឡូវអូតាម3ដល់3 4ថ្ងៃហាក់ quickly quickly អាតខាណាអើយលៀងតានោះអាតខាណានេះហេលោកអើយមកណែណាយោមអត់សង្ខែបង្ខាប់បើឡើងបើដល់ខ្ញុំវិញជួយតាមមួយរោគលោកមកចាំកន្លែងយោមអើយខ្ញុំមកតាមខ្ញុំចាំកន្លែងមកជួយចាំមកហកឲ្យទៅអូបែរទៅដៃក្តៅដៃជែកណាមស្ទេណាមស្ទេបានមកទៀតហើយណាអូនមកចាំរៀបសួរសួស្តីអូយ៉ាងមានបាយដៅបាននេះខាតទៅណាបាននេះខាតបានខំខុនចាយខុនវាយមកចាយអូខេណៅវីអាគុនជីអត់ដាក់តួលោកចាស់លោកចាស់អត់បាននេះហ៎ហ្នឹងអូនប្រសាទ3រដូវហ្នឹងចាស់បងចាស់មុនអូខេចាចាស់មកទៅមួយពីរបីអឹបចាមើលអូនជួយដើរថែអើយសប្បាយចិត្តណាស់ចាស់បងមានអីសុបាយជាងមកស្រុកព្រះចាមនុស្សរាប់លានអ្នកចូលមកប៉ុណ្ណាហ្នឹងជាពិសេសគឺមកអ៊ំចាស់មកអ៊ំណែលោកជ័យឯងលោកយាយប្រជញ្ញាម៉ានឬយាយ60 60ម៉ានតើជាង64ហើយហើយលោកយាយបានមកដល់ទឹកដីព្រះអង្គឯង64បងខ្ញុំតិចហ្នឹងចាអត់វិអត់បានក្រមុំ6ជាងអើអត់ឌីអត់ឌីប៉ូលីសប៉ូលីសប៉ូលីសឥណ្ឌាសង្ហាហែនសាំហែនសាំនេប៉ាល់នេប៉ាល់អានេប៉ាល់អានេប៉ាល់ប៉ូលីសសូរីសូរីវ៉ាវអូយគាត់ថាឯងថានេះគាត់នេប៉ាល់នេប៉ាល់ចាហ្នឹងអូនអូនអូន